អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានាងព្រមទាំងអស់គ្នាជាទីមេត្រីមិនជឿកំប្រមាណកំពង់អុធុបបនស្រន់សុកសុកស្រាប់តែលេចចិញពូខៀវមករមចាក់ក្បាច់មលរួចហើយព្រឺរោមពលរមីនប្រទេសថៃចម្ពោះរឿងរ៉ាវនេះត្រូវបានគេឃើញផ្ទាល់នាយប្រាប់សាពលរមីនថាពូខួយក្បាលនេះនៅទីនេះតាំងពីថ្ងៃទី12ខែឧសភាមកម្ល៉េះ គឺមិនទៅណានោះទេព្រោះរូបគាត់តែងតែឡើងភ្នំជាញឹកញាប់ដោយដំបងគាត់មិនបានចាប់អរំតែរំឡងមួយថ្ងៃបរិះរូបនោះក៏បានចូលទៅចិត្តស្រាប់តែពុះមួយក្បាលនេះបានមកក្បែរដៃលងយកខ្លួនមកអង្អែលថ្នមថ្នមលើដៃតែពេលនោះរូបគាត់ពិតជាភិតភ័យខ្លាំងណាស់ខ្លាចចឹកដៃគាត់បែរជាពុះនោះមិនបានធ្វើໄວលឺរូបគាត់សំបីតែបន្តិច វីដេអូមួយចំនួនបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ធ្វើឲ្យមនុស្សជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងពស់ពូបីតងមួយក្បាលដែលបញ្ចេញសកម្មភាពប្លែកៗនៅក្នុងរូងភ្នំមួយកន្លែងខណៈដែលគេឃើញដោយចៃដន្យក្រោយមកគេក៏ប្រាប់ក្រុមគ្រូសាឡុងដោយមិនគិតថាពស់មួយក្បាលនេះហាក់ដូចជាខុសពីពស់ដទៃដូចជាมันខ្លាចមនុស្សចង់វាចិញឬចង់ធ្វើបាបមនុស្ស នោះទេរហូតថ្ងៃបន្ទាប់ក្រុមគ្រូសាក៏រៀបចំឧបករណ៍មួយចំនួនដើម្បីសែនព្រេងនៅមុខពុះនោះព្រោះហាក់ដូចជាមានអវ័យមកសន្ធត់ពុះនោះយ៉ាងដូចនេះដែរអវ័យដែលស្មានមិនដល់ស្រាប់តែពុះនោះបានរមពុតពេនខ្លួននឹងបត់ក្បាលទៅក្រោយយ៉ាងខ្លាំងដោយគ្រប់គ្នាពិតជាស្រឡាំងកាំងយ៉ាងខ្លាំងណាស់កម្រឃើញពុះផ្សេងផ្សេងរមបែបនេះខណៈវានោះនៅធម្មតាហើយមិនបាន ពនមានក្រុមគ្រូសាគាត់លោកដៃទៅរកពស់នោះដែរតែវាមិនបានធ្វើបាបដោយអវ័យដែលបរោះរូបនោះបាន5ទៅកាន់ពួកក َيْ ពិតមែនយ៉ាងណាមិញនេះជាជំនឿរបស់មនុស្សផ្សេងផ្សេងគ្នាតែប៉ុណ្ណោះមិនមែនឲ្យជឿ100%នោះទេព្រោះដោយសារតែកែបួងសួងសុំសេចក្តីសុខភ្លាមស្រាប់តែរំនៅមកគ្រប់គ្នាផ្លែតែម្ដងដែលហាក់ដូចជាចម្លែកខ្លាំងណាស់ ជានេះគឺជារឿងដ៏ចម្លែកមួយដែលពូខៀមួយក្បាលពេលដែលពររ័តធ្វើពិធីសែនប្រេងនៅទីនោះសុកសុកស្រាប់តែលេចខ្លួនចេញមកហើយរំពុតបេងនៅមុខនោះដោយមិនទៅណាឡើយដែលពិតជាធ្វើឲ្យពររ័តនៅទីនោះពិតជាមានការភញផ្អើលឲ្យស្រឡាងកាំងគ្រប់គ្នាតែម្ដងហើយក៏បាននាំគ្នាថតបង្ហោះពេញបណ្ដាញសង្គមធ្វើឲ្យមានអ្នកចាប់រំឡែកនឹងសើពេញបណ្ដាញសង្គមថៃតែម្ដងមិនដឹងថា ពុះនេះមានបារមីកាន់ឬមួយបែបណានោះទេចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗផ្លែផ្លែជាបន្តទៀតសូមអរគុណសូមគោរពលា